ជាតិបាទឥឡូវនេះខ្ញុំគិតថាខ្ញុំមកជួបជាមួយធំហើយខ្ញុំសង្ឃឹមថាល្ងាចនេះគាត់នឹងប៉ាវខ្ញុំញ៉ាំបបរមន់ម្ដងញ៉េហើយខ្ញុំគិតថាភេសជ្ជៈពីកំប៉ុងនេះគឺបាទមើលដូចជាកម្ពុជាបៀផងណាបាទប្រិមិត្តបាទទស្សនាបាទអញ្ចឹងខ្ញុំចង់បានមួយកំប៉ុងដែរដើម្បីវាធូរកតិចព្រោះមួយថ្ងៃដល់ក្តៅហើយហើយបាទបាទខ្ញុំសុំមួយមកខ្ញុំសុំមួយទីងកាត់មានទេសុំមួយមក This is my friend I give you one more choice គាត់ថាដោយសារតែខ្ញុំមិត្តភក្តិគាត់បានគាត់ឲ្យខ្ញុំជ្រើសរើសមួយ I have two can in here you choose one គាត់ឲ្យខ្ញុំជ្រើសមួយនិយាយរើសណានិយាយចុះឡើងឲ្យមួយដែរខ្ញុំជុំមួយនេះតោះនេះសុំកែវ2ចូលដាក់កកសុំកែវដាក់តកក2មកបាទធម្មតាត្រូវដាក់តកនេះមិនជាបាទនេះមិត្តភ័ក្តិឯងអង្គុយចិត្តហ្នឹងមកណាអមកគេបាទហ្នឹងបាទប៉ាវខ្ញុំបាទខ្ញុំនឹងបើសាក់ម្ដងមើលអស់ប្រមាណបាទជើមើលពងជិះកូនអត់ទេមីឆាអត់បងមន់យេបាទបងមន់បាទឥឡូវនេះខ្ញុំបាទកំពុងតែថឹបនៅបាទតាមដងស្ទឹងនៅក្នុងបាទស្រុកទឹកខ្មៅបាទកំពុងទឹកខ្មៅម្ដងគឺនៅខេត្តកណ្ដាលយើងណាបាទគឺមើលទៅឃើញថាបងប្អូននៅទីនេះគាត់បានដើរវាយុទ្ធច្រើនដើម្បីមកជង្ការគាត់មកហូបមកហូបឬក៏មកញ៉ាំអីអរគុណច្រើនបាទញ៉ាំអីទី1ទី2មកញ៉ាំអីទី1នេះកាត់ចានកាត់ច្បាស់ទៅអឺចុះមានអីបបាក់គាត់តែយកតែមួយនោះទេបាទហ្នឹងហើយបាទខ្ញុំយកមកកំប៉ុងអត់បានដែរថៃមិនអូខេមិនវាទៅជាមិនទៀតហើយណាបងយកមកអើអើហត់ម្នាក់ទៅផកទៅបងញ៉ាំអូខេចាំអត់មានបញ្ជាទេនេះគឺជាវគ្គចុងបញ្ចប់នៃកម្មវិធីហើយដែលយើងសាកល្បងលេងជាមួយនឹងស្រាបៀរកម្ពុជាម្ដងវិញនៅពេលនោះខ្ញុំបាទក៏បានដើរមកសុំស្រាបៀរមួយកំប៉ុងពី Mr. Tom តែរាល់ការដែលបាននេះគឺហាក់ដូចជាអកុសលសម្រាប់ខ្ញុំដោយសារតែស្រាបៀរមួយកំប៉ុង Mr. Tom បានធ្វើដូច្នេះរួចហើយក៏ប្រគល់ឲ្យខ្ញុំនៅពេលដែលបើកកំប៉ុងគឺអត់មានស្រាបៀរទេតើខ្ញុំអាចញ៉ាំស្រាបៀរនេះដោយវិធីណាទៅបើស្រាបៀរមួយកំប៉ុងដែលខ្ញុំគាត់ថ្មីអត់មានផងនោះអត់មានទេវាមិនដែលកំប៉ុងខ្ញុំថាគាត់ដូចគ្នាសោះគាត់ចេញអត់មានទេអត់មានទេសុំតិចមកតិចមកបាទទីទៀតបាទឥឡូវខ្ញុំគួរឲ្យឆ្ងល់មែនទែនបាទនិយាយកំប៉ុងដូចគ្នាទេហើយកោដូចគ្នាទេហើយខ្ញុំថ្ងៃក៏សយមិនដើរពីថ្ងៃមកឲ្យមានទឹកមកដំណក់ហើយឆងបានវិញមកកំប៉ុងហើយអត់មានទឹកទៀតឥឡូវមិនដឹងបាទប្រិមិត្តបានទស្សនាហើយការបង្ហាញជូនឃើញថាខ្ញុំជ្រើសរើសនៅក្នុងចំណោមពីរកំប៉ុងនេះគឺមានមួយគឺអត់មានវិញបាទគឺកំប៉ុងតែទេខ្ញុំកោដូចគ្នាសោះបាទប្រិមិត្តបានឃើញហើយបងប្អូនគឺអត់មានប្រយ័ត្នទេបាទខ្ញុំចាក់អត់មានប្រយ័ត្នទេបាទអញ្ចឹងបាទសូមជម្រាបថ្ងៃក្រោយបើសិនជាលោកអ្នកមានឱកាសបាទទៅញ៉ាំគ្រឿងស្រវឹងមួយ Mr. Tom កុំភ្លេចអសោះព្រោះគាត់ផឹកអត់ស្រវឹងទេបាទព្រោះគាត់អាចធ្វើឲ្យប្រយ័ត្នកំប៉ុងមានតែជាអត់អញ្ចឹងខ្ញុំប្រហែលជាខ្លាចគាត់ថ្ងៃក្រោយអូខេប្រិមិត្តបានទស្សនាហើយការបង្ហាញជូន Mr. Tom អូខេ Tom ជៀសសូមនេះពេញមកពេញសូមពេញអូខេត្រង់បងសុំកបាក់បងបាទប្រិមិត្តលោកស្រីមេកញ្ញាជាទីមេត្រីបាទទស្សនាការបង្ហាញជូនហើយនៅក្នុងកម្មវិធី Cambodia Magic Magic បាទថ្ងៃនេះសុំសួរអារម្មណ៍ទៅធំមួយហត់ទេ
hot khlang na khlang na đai sa akas jeung kdau chăng nhom sagam tha kdau ni kư ba nhom chong ban ở bia mong kapong nai nhom bai mai ni kư mơ tới ơ tiet bia tiet bia cambodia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  bia ban okun chran primit ban tusana kamvithi jeung atchisrai ro kapoch kon no khong kamvithi chuk khnia no sapda krai tam pevlia nang mong da Oh, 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 oh